កំពូលសំណាង10នាក់ប្រែក្លាយពីមនុស្សសាមញ្ញទៅជាសេដ្ឋីក្នុងពេលមួយប៉ព្រិចភ្នែកដោយសារតែរកឃើញកំណប់ដ៏មានតម្លៃ10រឿងរ៉ាវនៃការរកឃើញដ៏អស្ចារ្យបុរសធម្មតាបានក្លាយទៅជាមហាសេដ្ឋីក្នុងរយៈពេលតែមួយប៉ព្រិចភ្នែកតើមានអ្វីកើតឡើងចំពោះពួកគេតោះដើម្បីឲ្យជ្រាបកាន់តែច្បាស់សូមតាមដាននៅក្នុងវីដេអូនេះជាមួយនឹងខ្ញុំបាទដូចតទៅ1. សុទ្ធលោហៈបុរាណបុរសជនជាតិអាមេរិកម្នាក់បានទិញសុទ្ធលោហៈក្នុងតម្លៃ 14,000 ដុល្លារគាត់ចង់លក់វាប៉ុន្តែគ្មាននរណាម្នាក់ទិញវាទេគាត់បានចាប់ផ្ដើមសិក្សាព័ត៌មានអំពីវាបន្ទាប់មកតម្លៃរបស់វាបានកើនឡើងដល់33លានដុល្លារ 2. មាសទម្ងន់ 5.5 គីឡូក្រាមត្រូវបានរកឃើញនៅលើឆ្នេរអ្នករកកំណប់មួយរូបបានរកឃើញដុំចម្លែកដ៏ធំមួយនៅលើឆ្នេរនៅប្រទេសអូស្ត្រាលីដំបូងគាត់គិតថាវាជាសំណល់រថយន្តឬជាសំណល់លោហៈអ្វីមួយប៉ុន្តែនៅពេលជីកវាត្រូវបានគេរកឃើញថាវាជាបំណែកមាសដ៏ធំនិងមានតម្លៃរហូតដល់300,000ដុល្លារ 3. រថយន្ត Ferrari 330 GT ផលិតនៅឆ្នាំ1966មានតម្លៃមហាសាលបុរសម្នាក់នៅ Wyoming សហរដ្ឋអាមេរិកបានទិញផ្ទះចាស់មួយក្នុងតម្លៃ 285,500 ដុល្លារហើយនៅក្នុងរោងឡាននៃផ្ទះនេះមានឡានចាស់មួយគ្រឿងវាត្រូវបានគេរកឃើញថារថយន្ត Ferrari 330 GT នៅឆ្នាំ1966គឺជារថយន្តដ៏កម្រនិងមានតម្លៃរហូតដល់ទៅ500,000ដុល្លារប្រហែល15លានគ្រឿង 4. ទ្រព្យសម្បត្តិ Staffordshire នៅសួនច្បារខាងក្រោយនៅថ្ងៃទី5ខែកក្កដាឆ្នាំ2009បុរសជនជាតិអង់គ្លេសម្នាក់ឈ្មោះថា Terry Hubbardបានរកឃើញទ្រព្យសម្បត្តិជាច្រើនដោយចៃដន្យខណៈពេលដែលគាត់ប្រើឧបករណ៍រកលោហៈដើម្បីស្វែងរកចិញ្ចៀនកូនស្រីរបស់គាត់នៅសួនច្បារខាងក្រោយទ្រព្យសម្បត្តិនេះសម្បូរទៅដោយប្រាក់និងមាសចាប់ពីសតវត្សទី7ដែលមានទម្ងន់រហូតដល់ 7.5 គីឡូក្រាមនិងមានតម្លៃជាង5លានដុល្លារ 5. កំណប់នៅក្នុងកៅអីចាស់ក្នុងកំឡុងពេលជួសជុលនេះគាត់បានរកឃើញចិញ្ចៀនភ្ជាប់ពាក្យពេជ្រដ៏ស្រស់ស្អាតគាត់បានឲ្យវាទៅប្រពន្ធរបស់គាត់ដែលបានទទួលវាតាមរបៀបដែលគួរឲ្យភ្ញាក់ផ្អើលប៉ុន្តែនៅពេលបានប្រាប់រឿងរ៉ាវដល់ប្រពន្ធគាត់ប្រពន្ធគាត់បានសម្រេចចិត្តថាវាគួរតែពិគ្រោះជាមួយអ្នកជំនាញវាមានតម្លៃជាង 5,000 ដុល្លារ 6. កាក់មាសនៅក្នុងព្យាណូ Martin Beckhouse ដែលជាអ្នកជួសជុលព្យាណូអាយុ61ឆ្នាំដើម្បីជួសជុលព្យាណូចាស់នៅគ្រួសារ Hemmingsនៅ Kestrel Community College ក្នុងកំឡុងពេលជួសជុលគាត់រកឃើញថង់ចាស់7ដែល Bishop បានឲ្យគាត់ក្រោយមកលោក Martin បាននាំកាក់ចាស់ទៅឲ្យអ្នកជំនាញពិនិត្យវាមានតម្លៃ 640,000 ដុល្លារ 7. កំណប់មាសនៅក្នុងផ្ទះបុរសជនជាតិបារាំងម្នាក់បានទទួលមរតកផ្ទះមួយនៅ Normandy នៅពេលគាត់ទៅនៅផ្ទះថ្មីដែលទើបតែទទួលបានពីមរតកគាត់បានរកឃើញប្រអប់តូចមួយដែលមានសុទ្ធតែកាក់មាសដែលមានតម្លៃរហូតដល់ទៅ 3.7 លានដុល្លារ 8. ត្បូងថ្មអូប៉ាល់ធំជាងគេបំផុតនៅក្នុងពិភពលោកអ្នករចនា Stott Hughes និងមិត្តភ័ក្តិរបស់គាត់បានរកឃើញពពុះអូប៉ាល់ដ៏ធំមួយនៅក្នុងប្រទេសអូស្ត្រាលីក្នុងឆ្នាំ2011វាមានទម្ងន់ 55,000 ការ៉ាត់និងមានតម្លៃលើសពី 1 លានដុល្លារ 9. ដុំកំអួតត្រីបាឡែនមានតម្លៃរហូតដល់ 50,000 អឺរ៉ូដែលបានរកឃើញនៅលើឆ្នេរសមុទ្រ Gary និង Angela Williams មានសំណាងខ្លាំងណាស់នៅពេលដែលពួកគេកំពុងដើរលេងតាមឆ្នេរខ្សាច់ពួកគេបានធំក្លិនស្អុយដូចត្រីងាប់គាត់បានដើរតាមក្លិនស្អុយនោះហើយបានប្រទះឃើញវត្ថុមួយដ៏ចម្លែកនៅពេលដែលពួកគេយកវាទៅពិនិត្យវត្ថុនេះគឺជាបំណែកនៃកំអួតត្រីបាឡែនគឺជាប្រភពដ៏ល្អនៃការផលិតទឹកអប់និងមានតម្លៃរហូតដល់ 50,000 អឺរ៉ូ7លានបាត 10. សាច់ប្រាក់នៅក្នុងអេតិកលោក Jofferin អ្នកបច្ចេកទេសអាមេរិកមកពីរដ្ឋ Utah ស្វែងរកលុយក្នុងផ្ទះនៅផ្ទះដែលគាត់ទៅជួសជុលសាច់ប្រាក់ត្រូវដាក់ក្នុងប្រអប់7ប្រអប់និងកាបូបធំ2មិត្តល្អរបស់ចោះបានតាក់ទងម្ចាស់ផ្ទះដើម្បីឲ្យពួកគេដឹងភ្លាមៗម្ចាស់ខ្លួនគាត់មានការភ័យផ្អើលយ៉ាងខ្លាំងដោយសារតែពួកគេទើបតែទទួលបានផ្ទះនេះជាគេដំណើរពីឪពុកដែលទើបតែស្លាប់របស់ពួកគេ